ដងកលៀន 289,500 ចុះតែ5300ទីតាមរបស់ទនីគេចុះតែនេះណាគេធ្វើលុយនឹងស្អីទេវាយលោតតាំងត្រូវអសហោះលោតប៉ុនលោតអីអ្នក design អន់ចង្អងI'm not going to do it.